កម្ពុជាមិនគ្រប់គ្រងចំពោះរុស្ស៊ីដែលធ្វើប្រជាមតិដើម្បីកាត់យកទឹកដីមួយផ្នែករបស់អ៊ុយក្រែននោះឡើយចំហក្រៅការប្រកាសចេញពីខេត្តសៀមរាបនៅថ្ងៃទី1តុលាប្រមុខរដ្ឋាភិបាលកម្ពុជាបានអះអាងថាកម្ពុជាមិនគ្រប់គ្រងចេតិយខាត់ចំពោះការធ្វើប្រជាមតិរបស់រុស្ស៊ីដើម្បីយកទឹកដីផ្នែកខាងត្បូងនិងផ្នែកខាងកើតរបស់អ៊ុយក្រែននោះការគូបញ្ជាក់យ៉ាងដូចនេះគឺទៅកាន់ក្រសួងការបរទេសកម្ពុជាដែលទទួលបានស
មិនមែនតែករណីរុស្ស៊ីចង់កាត់ទឹកដីមួយផ្នែករបស់អ៊ុយក្រែនមកគ្រប់គ្រងទេសូម្បីតែការប្រកាសផ្តាច់ខ្លួនទឹកដីកូសូវ៉ូនៅអឺរ៉ុបក៏លោកហ៊ុនសែនអះអាងថាមកទល់ម៉ោងនេះកម្ពុជាមិនទទួលស្គាល់ឡើយដោយបញ្ជាក់ពីជំហរប្រឆាំងដាច់ខាតចំពោះការបំបែករដ្ឋឬការប្រើប្រាស់កម្លាំងដើម្បីឈ្លានពានប្រទេសណាមួយនោះលោកប្រមុខរដ្ឋាភិបាលកម្ពុជាបានបញ្ជាក់ថាកម្ពុជាមិនគាំទ្រដាច់ខាតចំពោះការធ្វើប
ក្នុងឆ្នាំនេះសូមបញ្ជាក់ថារុស្ស៊ីដែលអះអាងថាបានឈ្នះសង្គ្រាមនៅអ៊ុយក្រែនគឺបានរៀបចំការបោះឆ្នោតប្រជាមតិកាលពីថ្ងៃសុក្រសប្តាហ៍មុននៅតំបន់ចំនួន 4មន្ត្រីលើកបន្ទប់ដោយទីក្រុងមូស្គូនៅក្នុងតំបន់ទាំង4នេះនៃប្រទេសអ៊ុយក្រែនបានប្រកាសពីជ័យជំនះភ្លុកទឹកភ្លុកដីរបស់ខ្លួននៅក្នុងការបោះឆ្នោតប្រជាមតិដើម្បីក្លាយជាផ្នែកមួយរបស់រុស្ស៊ីខណៈដែលសារ៉ាវិចនិងជំរុញឲ្យមានការអនុម័តលើដំណោះស្រាយអង្គការសហប្រជាជាតិដើម្បីថ្កោលទោសការបោះឆ្នោតប្រជាមតិនេះសម្រាប់កម្ពុជាវិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងថាប្រសិនបើជាសេចក្តីសម្រេចដែលព្រៀងដ
ជាមួយអង្គការសហប្រជាជាតិស្ដីពីស្ថានភាពនៅអ៊ុយក្រែននិងបានទាមទារឲ្យរុស្ស៊ីត្រូវតែដកទ័ពចេញពីអ៊ុយក្រែនជាបន្តផងដែរ